មូលហេតុដែលយើងគ្រាវកូនជ្រូកគឺទី1ដើម្បីកុំឲ្យជ្រូកហ្នឹងរមេជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះដែរគឺនាងខ្ញុំនឹងមកចែករំលែកតាក់ទងទៅនឹងការគ្រាវកូនជ្រូកហេតុអ្វីបានជាយើងត្រូវគ្រាវកូនជ្រូកចាចំពោះការគ្រាវកូនជ្រូកគឺយើងគ្រាវចំពោះតែកូនជ្រូកឈ្មោលមូលហេតុដែលយើងគ្រាវកូនជ្រូកគឺទី1ដើម្បីកុំឲ្យជ្រូកហ្នឹងរមេឬក៏កុំឲ្យអាចបន្តពូជបានទៀតទី2ជួយកាត់បន្ថយក្លិនសាររបស់ជ្រូកនិងទី3គឺជួយធ្វើឲ្យជ្រូកធំធាត់បានលឿនផងដែរមុននឹងចូលដល់ការគ្រាវកូនជ្រូកគឺយើងត្រូវតែមានឧបករណ៍ឲ្យបានត្រឹមត្រូវហើយនឹងគ្រប់គ្រាន់នៅក្នុងការគ្រាវកូនជ្រូកជាមុនសិនមានដូចជាកំបិតគ្រាវសំឡេងអាកុលផ្សះជាប្រភេទស្ប្រាយបាញ់ឬក៏ជាប្រភេទថ្នាំអាយអូឌីនក៏បានមួយទៀតគឺថ្នាំផ្សះសម្រាប់ចាក់ឲ្យកូនជ្រូកបន្ទាប់ពីធ្វើការគ្រាវហើយមកចូលចាក់ថ្នាំកូនជ្រូកជាទូទៅគឺយើងត្រូវតែគ្រាវកូនជ្រូកអាយុពី3ថ្ងៃទៅ1សប្តាហ៍វិធីគ្រាវកូនជ្រូក1សម្អាតបរិវេណកន្លែងពងរបស់កូនជ្រូកឲ្យបានស្អាតដោយប្រើទឹកអាកុលនិងសម្លៃជូតឲ្យបានស្អាតនិងឲ្យបានស្ងួតល្អ2ធ្វើការគ្រាវដោយប្រើកំបិតគ្រាវច្របាច់ពងដោយប្រើដៃហើយធ្វើការយកកំបិតគ្រាវមកឆូតម្ដងម្ខាងរួចច្របាច់ពងឲ្យចេញរួចហើយកាត់ពងដែលច្បាច់ចេញមកឲ្យបានល្អទី3បន្ទាប់ពីគ្រាវហើយគឺប្រើថ្នាំផ្សះពពួកសាប្រាយឬក៏អាយអូឌីនក៏បាននៅក្នុងការផ្សះមុខលបួសកន្លែងគ្រាវឲ្យបានឆាប់ជាទី4ធ្វើការចាក់ថ្នាំផ្សះឲ្យកូនជ្រូកជាចុងក្រោយនាងខ្ញុំសូមអរគុណច្រើនមែនទែនសម្រាប់អ្នកដែលតាមដានវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចតាមដានវីដេអូរបស់នាងខ្ញុំជាបន្តបន្ទាប់ទៀតនាងខ្ញុំនឹងមានការចែករំលែកនៅចំណេះដឹងល្អៗទាក់ទងទៅនឹងការចិញ្ចឹមសត្វពីនាងខ្ញុំសុករីម